នេះសំខាន់ទៅទៅនឹងការយកអេក្រង់ធម្មតាបំលែងទៅជាអេក្រង់ដែលយើងអាចប្រើប្រាស់ក្នុងការលេងហ្គេមបានក្នុងការលេង Facebook ក្នុងការមើល YouTube និងការប្រើប្រាស់ដតីទៀតជាមួយនឹងការធ្វើបែបនេះយើងអត់ចំណាយច្រើនទេយើងត្រូវការតែដុំមួយហើយដុំនេះខ្ញុំទិញក្នុងតម្លៃត្រឹមតែ8ដុល្លារទេក្នុងនេះយើងក៏ត្រូវការអេក្រង់មួយដែលវាមានរុន HDMI ក្នុងការដោតដូចមួយនឹងហើយយើងចូលទៅកាន់វីដេអូតោះនេះតើតើនឹងការធ្វើបងប្អូនឯងថ្មីក្នុង Facebook ខ្ញុំ complete line និង follow នេះជាដុំដែលខ្ញុំបានទិញពីចិនហ្នឹងមានឈ្មោះថា Wireless HD Adapter ដែលវា support ជាមួយនឹង Mac ជាមួយ iOS Android ឬក៏ Windows ចឹងតើនៅក្នុងបាបដល់ពេលយើងទិញវាបងប្អូនទទួលបានដូច HDMI នេះមួយហើយនឹងខ្សែ Wi-Fi អញ្ចឹងជាមួយនឹងខ្សែ Wi-Fi នេះគឺបងប្អូនត្រូវការ download ដូច USB មួយចូលទៅកាន់ភ្លើងអញ្ចឹងណាខ្ញុំវិញខ្ញុំប្រើ power bank ដើម្បីវាដំណើរការអញ្ចឹងយើង download ទៅវានឹង load ជា Wi-Fi ក្នុងនោះយើងក៏ទទួលបានសិផលនៃការណែនាំអំពីការប្រើប្រាស់ជាដើមសម្រាប់ការភ្ជាប់អត់ប្រាកដទេបងប្អូនមើល LCD របស់យើងផ្នែកខាងក្រោយនឹងឃើញមានរុន HDMI យើងយកដុំតប៉ែតធំនឹងយកទៅដោតនៅ HDMI នៃក្រោយ LCD របស់យើងបន្តមកទៀតយើងយកដូចតូចមួយទៀតតភ្ជាប់ពីដូចតប៉ែតធំនឹងហើយអាដូចតូចនឹងក៏វាមានរុន USB អញ្ចឹង USB នឹងសម្រាប់បញ្ជូនភ្លើងគឺបងប្អូនត្រូវដាក់វាជាមួយនឹង power bank ដុំសាទូរស័ព្ទរបស់យើងបើយើងមាន power bank បណ្ដាខ្ញុំប្រើប្រាស់ power bank វាងាយស្រួលហើយបន្ទាប់ពីយើងដោតអានឹងអស់ហើយបន្ទាប់ពីយើងដោតដូចទាំងអស់នឹងចូលមកកាន់អេក្រង់របស់ LCD របស់យើងហើយតាមរយៈដូច HDMI វានឹងលុបទាំងបែបនេះអញ្ចឹងអ្វីដែលបងប្អូនត្រូវធ្វើយើងចូលមកកាន់ទូរស័ព្ទរបស់យើងយើងចូលមកកាន់ setting ហើយចូលមកកាន់ Wi-Fi បងប្អូននឹងឃើញឈ្មោះមួយដែលមានឈ្មោះថា Anycast 40C1 នេះអញ្ចឹងកន្លែងហ្នឹងគឺយើងដាក់ password password ស៊ីមកពីនេះគឺលេខ1ដល់លេខ8ខ្ញុំវាយតាមនឹងមកតាមទៅខ្ញុំចុចប៊ូតុង join បន្ទាប់ពី connect ភ្ជាប់ហើយហើយខ្ញុំអាចធ្វើការអូស control center នៅលើទូរស័ព្ទ iPhone របស់ខ្ញុំហើយខ្ញុំស្កត់លើកន្លែងរូបទៅអេក្រង់2នេះណាបន្តទៀតបងប្អូននឹងឃើញអានេះ cast នៅពេលខ្ញុំ select ពឹបគឺវានឹង load អេក្រង់ទូរស័ព្ទរបស់ខ្ញុំ load ចូលទៅកាន់ក្នុង LCD នឹងតែម្ដងបងប្អូនឃើញនេះអញ្ចឹងមានន័យថាម៉េចមានន័យថាខ្ញុំអាចធ្វើការលេងឯក្នុងនោះគឺវានឹងបង្ហាញក្នុងនឹងអញ្ចឹងបើខ្ញុំធ្វើការលេង game គឺវានឹងបង្ហាញgame នៅលើអេក្រង់របស់ខ្ញុំនេះ load ទៅចូលទៅកាន់ទូរទស្សន៍អញ្ចឹងយើងបានទទួលបានផ្ទៃមួយដែលធំជាងមុនអង្គីស្រួលក្នុងការលេងហ្គេមវាបង្ហាញបានធំជាងមុនឃើញអត់ខ្ញុំទទួលបានការលេងហ្គេមនៅលើអេក្រង់ធំរបស់ខ្ញុំអញ្ចឹងខ្ញុំលេងនៅលើទូរស័ព្ទបែបណាគឺការបង្ហាញនៅលើអេក្រង់គឺដូចគ្នាអញ្ចឹងវាខ្ញុំគិតថាវាអេមួយយ៉ាងដែរបើយើងចង់បានរូបភាពមួយដែលបង្ហាញធំអញ្ចឹងណាហើយការចំណាយក៏មិនជាច្រើនដែរដូចខ្ញុំបានបញ្ជាក់ពីដើមអញ្ចឹងដុំខ្ញុំទិញត្រឹមតែល្បាក់7 8រៀលទេខ្ញុំក៏មកពីចិនសម្រាប់ Facebook ក៏ខ្ញុំអាចលេងបានដូចគ្នាមិនបងឃើញទេនៅពេលខ្ញុំអូលេងគឺវានឹង loadក្នុងនោះខ្ញុំក៏អាចធ្វើការមើល YouTube បានដូចគ្នាដែលវានឹងបង្ហាញអេក្រង់ពេញខ្ញុំអាចរកកម្រិតគុណភាពនៃវីដេអូចឹងទៅហើយតាមទៀតខ្ញុំអាចធ្វើការមើលពេញបានឃើញទេចានេះជាវីដេអូ YouTube នៅលើទូរស័ព្ទដៃទៅវាក៏បង្ហាញនៅលើអេក្រង់ធំដូចគ្នាហើយជាមួយនឹងដំណើរការនៃរូបភាពនេះខ្ញុំឃើញថាវា synchronize គ្នាហើយវាមិនជាយឺតទេចឹងក្នុងទូរស័ព្ទមិនក្នុងនោះគឺបង្ហាញដូចគ្នាអរគុណច្រើនហើយខ្ញុំនឹងជួបបងប្អូននៅវីដេអូក្រោយទៀត